តារាចម្រៀងប្រុសប្រាំរូបគ្មានប្រវត្តិខិលខូចស្នេហាអូនបងតាំងពីកំឡោះរហូតមានប្រពន្ធជីវិតជាតារាដែលស្លៀកពាក់ហឺហាសំសួនស្ទើរគ្រប់ពេលវេលានោះពិតជាពិបាកជាណាស់ក្នុងការចំពោះស្នេហ៍ក្រៅតម្រានោះជាមានស្នេហានៅក្រៅផ្ទះជាពិសេសនោះគឺតារាប្រុសរូបរាងសង្ហានិងវោហារស័ព្ទផ្អែមត្រជាក់ដោយទឹកឃ្មុំតែម្ដង យ៉ាងណាមិញគេក៏សង្កេតឃើញមានតារាចម្រៀងប្រុសរូបសង្ហាល្បីៗមួយចំនួនមានប្រវត្តិល្អតាំងពីដើមដោយមិនដែលមានលេចលឺតម្រុយឬសញ្ញាណាមួយបង្ហាញថាពួកគេជួបរឿងអាស្រ័យក្រៅតម្រាជាមួយនារីណាម្នាក់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ខ្លួនតាំងពីកំឡោះរហូតមានប្រពន្ធនោះឡើយតើមានតារាចម្រៀងប្រុសណាខ្លះដែលមិនមានរឿងអាស្រ័យស្នេហានោះ ពីមួយតារាចម្រៀងព្រាបសវត្តតារាចម្រៀងព្រាបសវត្តមានប្រវត្តិល្អតាំងពីដើមទីដោយពុំដែលមានរឿងអាស្រូវស្រីញីអូនបងធ្វើខ្លួនឲ្យជាតារាល្អតារាចម្រៀងរូបនេះមិនដែលធ្លាក់ប្រជាប្រិយភាពម្ដងណាស់នោះឡើយពលគឺតាំងពីកំឡោះរហូតដល់រៀបការនិងមានកូនប្រុសចំនួន3នាក់មានវ័យថត់ថុំ ថត់ថុំទន្ទឹមស្មាននេះក៏នៅតែរក្សាបាននៅកិត្តិយសភាពស្មោះត្រង់ជូនភរិយានិងនៅតែជាឪពុកល្អម្នាក់សម្រាប់កូនកូនផងដែរទី2តារាចម្រៀងឆៃវរៈយុទ្ធសម្រាប់តារាចម្រៀងប្រចាំផលិតកម្មសាន់ដេលោកឆៃវរៈយុទ្ធក៏ត្រូវបានគេស្គាល់ថាជាតារាចម្រៀងមួយរូបមិនដែលមានប្រវត្តិស្រីញីអូនបងខលខូចរហូតដល់បាត់បង់កិត្តិយសកេរ្តិ៍ឈ្មោះរបស់ខ្លួននោះដែរ មហាជនជាច្រើនបានស្គាល់និងគាំទ្រតារាចម្រៀងប្រុសរូបនេះដោយសារតែចរិតល្អមិនចេះឆ្មើងឆ្មៃជាពិសេសគឺមិនដែលលេចឮម្ដងណានោះឡើយតេតតងទៅនឹងរឿងអាស្រូវស្នេហាបែកបាក់ជាមួយនារីណាម្នាក់នោះទេពលគឺតាំងពីកំឡោះរហូតដល់ពេលមានប្រពន្ធនិងមានកូនក៏រឹតតែថែរក្សាបាននៅកិត្តិយសរបស់លោកដដែលទី3តារាចម្រៀងកែវវាសនាតារាចម្រៀងបច្ចៈបត លែងហ៊ានប្រាថ្នាលោកកែវវាសនាវិញតាំងពីចាប់ផ្ដើមប្រឡូកនៅក្នុងវិស័យសិល្បៈគេមិនដែលលេចឮថាតារាចម្រៀងប្រុសរូបនេះមានរឿងអាស្រូវស្នេហាជាមួយនារីណាម្នាក់នោះឡើយដោយគេតែងតែដឹងថាតារាចម្រៀងនិយមម៉ូតសក់គ្របត្រចៀករូបនេះខិតខំពង្រឹងប្រជាប្រិយភាពរបស់ខ្លួនតាមរយៈការចេញបទចម្រៀងយុវវ័យតែប៉ុណ្ណោះ ទី4តារាចម្រៀងនីរតនាបាននិយាយដល់ម្ចាស់ពានខេមបូឌៀនអាយដលរដូវកាលទី1លោកនីរតនាក៏មិនដែលមានលេចឮព័ត៌មានស្នេហាក្រៅឆាកដែរដោយតាំងពីខ្លាចជាម្ចាស់ពានកម្មវិធីល្បីនោះមកតារាចម្រៀងប្រុសដែលមានដើមកំណើតមកពីខេត្តកំពង់ធំរូបនេះខិតខំប្រឹងប្រែង ធ្វើការងារពង្រឹងលើអាជីពសិល្បៈរបស់ខ្លួនមកដល់ពេលបច្ចុប្បន្ននេះតារាចម្រៀងនីរតនាបានសាងគ្រួសារហើយដោយទទួលបានកូនស្រីម្នាក់ជាចំណងដៃនិស្ស័យស្នេហ៍ដ៏ស្រស់ស្អាតម្នាក់ជាមួយនឹងកំពូលភរិយារបស់លោកតែម្ដងទី5តារាចម្រៀងសៅឧត្តមក្នុងនាមជាអតីតបេក្ខជនឆ្នាំម្នាក់នៅក្នុងកម្មវិធីខេមបូឌៀនអាយដលរដូវកាលទី1លោកសៅឧត្តម ក៏មិនខុសពីមិត្តរួមចំនួននីរតនានោះដែរដោយតាំងពីមហាជនបានស្គាល់រូបលោកមករហូតដល់មានប្រពន្ធលោកសាវឧត្តមមិនដែលមានរឿងអាស្រូវស្នេហាខលខូចប្តីផ្ដួលជាមួយនារីណាម្នាក់នោះឡើយពលគឺមានប្រវត្តិគ្មានរឿងអាស្រូវស្រីញីអូនបងតែម្ដងតាំងពីកំឡោះរហូតដល់ពេលនេះ ប្រិមិត្តជាទីមេត្រីប្រមាណនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយNC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា